្នុងភូមិមួយពោពេញទៅដោយដើមឈើធំធំកាលពីដើមឡើយមានភូមិមួយសម្បូរទៅដោយដើមឈើធំធំមានមនុស្សរស់នៅច្រើនកុះករតែម្ដងនិយាយអំពីគ្រួសារមួយមានសមាជិក4នាក់កូនប្រុស2នាក់និងឪពុកម្ដាយកូនប្រុសពៅខំប្រឹងធ្វើការឧស្សាហ៍ព្យាយាមចំណែកកូនប្រុសបងប្រកែករករឿងគេឯងគ្មានជួយកិច្ចការងារអ្វីឡើយអយោមិនសុខសុខបានជាអ្វីចុះអញ្ចឹងអើយបងពីឯងរបស់ដៃពេកបងមិនអានអ្វីវាស៊ីបាយមិនឆ្ងាញ់ទេអើយបងបងប្អូនគ្នាចាំបាច់ប្រាដៃប្រាជើងទៅឯងនិយាយតែមាត់ទៅបានឯងគេចុំកំពុងធ្វើការទេធ្វើឆ្នាំងដីលូដើម្បីបានលុយតិចកស៊ីខ្លះបងឯងចាំជាចំណេះមានធ្វើអីមែនទេបងអឺចាំបាច់ឯងកំពុងធ្វើឆ្នាំងដីឯងធ្វើនេះឲ្យឪពុកម្ដាយស្រឡាញ់ឯងខ្លាំងជាងឯងទៅទៀតបើដូច្នេះឯងមិនទុកទេឯងនឹងវាយទៅតិចចោលអឺអាចឲ្យឯងកំពុងធ្វើឆ្នាំងដីឯងវាប្រយោជន៍ទេឯងចង់មើលងាយគូក្បាលឯងថាឯងមិនចេះធ្វើអញ្ចឹងអញ្ចឹងបែបបើមើលមើលឲ្យឯងមើលតិចមើលឯងធ្វើវាវាល្អប៉ុណ្ណាតិចមើលតិចមើលរបស់ខ្ញុំទេធ្វើមិនចង់រួចទេអើឲ្យជាប់អស់ហើយចឹងឯងក៏ចេះធ្វើដែរគឺស្អាតចេះឯងផងមើលមើលចាំបងកាច់អីយកទៅជាប់ដៃអស់ហើយទេចាំខំធ្វើដើម្បីយកលុយបានលុយតិចក៏ស៊ីមិនក៏បាយធ្វើអញ្ចឹងធ្វើអញ្ចឹងទៅវិញឯងចង់ប្រាប់ថាឯងចេះធ្វើដៃឯងធ្វើនឹងជើងក៏ល្អជាងឯងដែរវាមានរឿងអីទៅអូយ៉ាពួកអស់ហ្នឹងណាបងប្អូនតាពីរអ្នកហេតុអីក៏វាមិនត្រូវគ្នាអញ្ចឹងឯងឆាប់ទៅមើលបើពួកវាមានរឿងស្អីអឺចាប់ជុំទៅមើលសិនមានរឿងអីបានជួយគេជុំពេញផ្ទះអញ្ចឹងអឺឯងផឹកស្រែករកបកែកស្អីម៉ែឲ្យលឺមកចុយដៃឥឡូវនេះឯងជុំចុះប៉ាត់ទៅបាត់ភ្លាមបាត់ភ្លាមបាត់មកឈឹងអីអានេះវៃឲ្យមកលើហាមិនបានជិះទុំមកបងអូនអញ្ចឹងអើអើបងអើវាខំដៃជុំទៅអើអើអីនេះបបោប្រដៅអីខ្លះបងអើយមកទៅទៀតបងអូនមានតែពីតមកចេះសម្លាញ់តែគាត់ជួយខ្លួនអើយខ្ញុំស្លាញ់ទៅណាចាប់ក្បាលអីចឹងអីមានទុកអញជាឪរបស់ឯងទេឯងវិញពោះមួយថ្ងៃមួយថ្ងៃតែទៅមានបងប្អូនតែពីអ្នកមកចេះស្រឡាញ់គ្នាអញ្ចឹងអញមិនចង់វាយឯងទេអើជុំវាយជុំទៅខ្ញុំដឹងខុសហើយអើយខ្ញុំនៅស្រឡាញ់បងអើជុំវាយជុំទៅខ្ញុំដឹងខ្លួនខុសហើយខ្ញុំទុំទុំអស់ហើយអើជុំវាយជុំទៅអាអើខ្ញុំយកគាត់ទៅដាក់ជុំយកគប់យកទៅជុំយកដាក់ទៅដាក់ជុំយកចាំបាច់ទីជុំឲ្យហូបដាក់គាត់ដាក់ជុំយកទៅគាត់ដាក់ជុំជុំជុំបាត់ឆេងគាត់បាត់ឆេងចាំបាច់ទីភីសាឲ្យគាត់ហូបបាត់អីជុំយកដាក់គាត់ដាក់ជុំយកដាក់ណាគាត់ដាក់ជុំជុំបាយទៅយ៉ាទៅអាឆ្ងាញ់ទៅបាយអើជុំយកដាក់ទៅអាចាំបានប្រហែលនោះបាត់បាយជុំចង់បានទីនំម៉ែអើបាយទៅកោចាំបាច់ទៅឲ្យជុំទៅដាក់គាត់ដាក់ជុំយកទៅដាក់អឺចយទទួលបានភាពកក់ក្ដៅពីបែពីឪខកអីទៅខ្ញុំអើវៃរងថ្ងៃបាក់ឈើអស់ពី3កណាត់តើខ្ញុំខកអីមិនព្រមទេពេលនេះសង្ហាសង្កេតឃើញថាឪពុកម្ដាយស្រឡាញ់ចយខ្លាំងណាស់បែជាសອບគេទៅវិញពេលនេះគេរៀបគម្រោងផែនការធ្វើបាបចយហើយសងសឹកពេលដែលត្រីក៏បានមកដល់អ្នកទាំងអស់គ្នាដេញលក់នៅក្នុងដំណេកគ្រប់គ្រប់គ្នាប៉ុន្តែឮសំឡេងមួយដែលកាត់ឡើងគួរឲ្យចម្លែកអេអាចយ
ហើយតែកាក់បាក់កងាប់នៅទីនេះឪពុកម្ដាយនៅស្រឡាញ់យើងបដងហើយឯងក៏មកភ្លើងជាមួយអាយឯសអាចយយឯងចាំមើលទេសង្ហារៀបផែនការដើម្បីសម្លាប់ចយគឺយរណាអាលមុខបន្ទប់ដើម្បីឲ្យចយដើរមកធ្លាក់បាក់កងាប់តែម្ដងចាំមើលមើលអើយមុខច្រើនដល់អ្វីសិតតែមុខរត់ដេកបានអូយអូយដេកបាត់ទេវាយតែមុខដែរបញ្ជប់ទឹកឯងឲ្យតែខែភ្លៀងម្ដងបដោះគឺមុខខំចងប់ហើយវាយមិនឃើញឯងទ្រលយកមុខមកចងសិនឲ្យតែខែភាសាម្ដងមិនភ្លៀងម្ដងប្រកាសជាមានមុខច្រើនណាស់ហើយដេកមិនបានទេបើសិនជាមិនចងមុខនោះពេលនេះគាត់ទៅយកមុខមកចងហើយអេតើគុនចង់វាដេកចងមុខដែរទេបើមិនមិនយកមុខនឹងទៅឲ្យវាត្មងទៅវិញសម្លេងធ្លាក់ហើយតែបើចុយដល់ថ្ងៃបិទចប់របស់ឯងហើយអសង្ហាគិតថាសប្បាយចិត្តអង្គៈរបស់គេបានជោគជ័យប៉ុន្តែមិនដូច្នោះទេអឺម៉ៃរបស់គេបានងាប់អស់ទៅហើយដោយសារធ្លាក់អង្គៈនេះសម្លេងអ្វីទៅអាណាបើស្រែកអីកណ្ដាលយកបែបនេះតើវាអសន្នអីទៅវ៉ៃគឺរត់ទៅវើអអបិចើទៅវិញអើម៉ែអមមានរឿងអីកាត់ឲ្យទៅលើពូគាត់ទៅអមមានបញ្ហាអីទៅអើម៉ែងាប់អស់ហើយងាប់អស់ហើយអើមិនទៅទេមានអីកាត់ឡើងចំពោះគាត់វ៉ៃខ្លួនឯងសិនបើសិនជាជឿប្រកបជឿប៉ិតហើយបើមិនជឿមិនប៉ិតទេវ៉ៃសិនហឹងជឿអាយោជឿតាជឿជឿចាំបានថាប៉ិតហើយស្លាប់មែនណាម៉ែអើពេលនេះសង្ហាដឹងកំហុសខ្លួនឯងហើយថាឪពុកម្ដាយស្លាប់គឺជាកំហុសរបស់ខ្លួនពេលនេះឪពុកម្ដាយបានស្លាប់បាត់ទៅហើយមិនអាចវិលត្រឡប់មកវិញទេគឺស្លាប់ជារៀងរហូតសង្ហាម៉ាក់ឯរបស់យើងងាប់អស់ហើយឥឡូវនេះយើងខ្លាចជីកូនកាពីមានអ្វីជាទីពឹងទៀតទៅពួកយើងខ្ញុំក៏មិនដឹងដែរពេលនេះឪម៉ែរបស់ពួកគេបានស្លាប់អស់ហើយជីវិតរបស់ពួកគេគឺងងឹតសូនឈឹងតែម្ដងអេផ្ទះរបស់ខ្ញុំហេតុអីសុកសុកបានជីវិតប្រហោងប៉ុណ្ណាណីអញ្ចឹងគឺក៏ផ្ទះរបស់ខ្ញុំពុកតិដឹងណោះប្រហែលជាវាយូរឆ្នាំចាស់ហើយមើលតែខ្ញុំទៅជួសជុលវាឡើងវិញមិនប៉ុតទេគឺដៃស៊ីទេចាប់ហើយពីថ្ងៃចន្លោះផុតទៅពួកគេទាំងពីរនាក់មានអ្វីហូបចុកទេម្ហូបអាហារដែលនៅសល់គឺអស់ហើយ
បន្តិចក្រោយមកមានអ្នកលក់ផ្លែឈើមកលក់ដល់មុខផ្ទះរបស់ពួកគេផ្លែឈើផ្លែឈើឆ្វេងស្ទីបានមកដល់ហើយវាអាចចូលទីហូបទេ1500រៀល1500រៀលបាបទៅតែបេះពីដើមថ្មីថ្មីដាក់ទឹកភ្លាមឲ្យលុយភ្លាមឲ្យផ្លែឈើភ្លាមហូបភ្លាមឆ្ងាញ់តែម្ដងផ្លែឈើផ្លែឈើហាមកគេមកលក់ផ្លែឈើទៅមុខផ្ទះយើងដែរចយអឺគេលក់ផ្លែឈើគេលក់ទៅប៉ុន្តែពួកយើងមិនមានលុយគ្រប់គ្រាន់ដើម្បីវាហូបទេណាអឺអូនពីដើរឯងចង់ហូបផ្លែឈើទេបើគ្មានលុយសុំលុយអីបាក់ឯងបើតែមកផ្លែឈើស្រស់ស្រស់ណាសុំលុយសុំលុយមកទិញផ្លែឈើមីងមកអូនអូហូយមើលទៅផ្លែឈើស្រស់ស្រស់គួរឲ្យចង់ហូបណាស់បើសិនជាហូបវិញមិនដូចផ្អែមជាប់មាត់ប្រហែលណាទេទាំងហើយជប់ស្រក់ទឹកមាត់ហើយអេលឺឡើងមកតែមិនទិញប្រញាប់លឺឡើងកុំមកភាសាគ្នាយូរពេកយើងប្រញាប់ទៅលក់នៅឯមុខបន្តទៀតណាតើទិញដែរទេពួកឯងអឺចាយដាក់លក់ឲ្យខ្ញុំសុំអធិស្ស្រ័យផងឲ្យខ្ញុំសុំមកផ្លែឬក៏ពីរផ្លែក៏បានដែរខ្ញុំខាត់ហូបអីប្របានថ្ងៃហើយហើយគ្មានលុយទេចាយអាដិតពួកខ្ញុំផងទៅអឺដាក់លក់ឲ្យវាជាការពិតឪម៉ែរបស់ខ្ញុំងាប់អស់ហើយពួកខ្ញុំគ្មានឲ្យហូបប្របានថ្ងៃហើយបើស៊ីសុំតែមួយក៏បានដែរចាយអូហើយបើតែពួកឯងដូចជាកំសត់ពេកហើយដែរពេលនេះយើងឲ្យពួកឯងម្នាក់មួយទៅចុះហើយខ្ញុំធំហើយចេះរកស៊ីខ្លួនឯងដែរក៏គិតតែសុំគេចឹងនេះដែរតែរកបេះស៊ីទៅនៅលើដើមនោះអញទៅហើយអូផ្លែទុំល្អដែរក៏អូបតែម្ដងបាទអរគុណហើយចៃអើពួកឯងចេះតែរកបេះស៊ីខ្លួនឯងទៅនៅលើដើមឯនោះអាវហើយអាធំបាត់ទៅណាហើយអីស៊ីអស់ហើយអឺស៊ីលិនដល់បិចស៊ីគ្មានគិតអាណាទេបើទុកមួយឲ្យខ្ញុំសល់តែមួយតូចមកអើអឺជុំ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 ទុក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 ឲ្យខ្ញុំមកជាភៀងផងណាហើយស៊ីអាមួយធំអស់ហើយឥឡូវចង់បានអាតូចមកជាហៀងទៀតហោះហែអឺដាក់បោះពីបន្ទប់អត់ឆ្អែតដឹកដែរក៏ហោះហែពេកអឺចប់ស៊ីតែមួយតូចទេអេអើចប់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 ស៊ីយកដូចក្មេងចាស់ខោយកអីអើបងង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 ងអឺមែនជាតិមែនទេអឺសង្ខាពួកយើងបើសិនជានៅតែផ្ទះបែបនេះប្រកាសជាដាច់ពុះស្លាប់គ្មានអីស៊ីទេណាគេថាដូចក្នុងព្រៃគឺមានអាហារច្រើនណាស់អញ្ចឹងពួកយើងប្រញាប់រកអីស៊ីនៅក្នុងព្រៃវិញឯងសង្ហាហើយនៅក្នុងព្រៃគេមានអីស៊ីខ្លះទៅគឺនៅក្នុងព្រៃធំបែបនេះមិនចេះខ្វះអីស៊ីទេមានតែផ្លែឈើសត្វសពគ្រប់តែប៉ុណ្ណោះគឺទៅក៏ទៅដែរពួកយើងកំពុងតែឃ្លានខ្លាំងហើយអើត្រៀមតែពុះដាក់ទៅពួកយើងទៅរកអីស៊ីនៅក្នុងព្រៃនៅព្រៃជើងឯណោះមិនខ្វះអីស៊ីទេបន្ទាប់ពីពួកគេបានបរិភោគផ្លែឈើហើយពួកគេក៏មានគំនិតថានៅក្នុងព្រៃប្រកបជាមានផ្លែឈើច្រើនហើយប៉ុន្តែពេលនេះគឺជាការផ្សងព្រៃរបស់ពួកគេព្រោះតាំងពីតូចៗមកពួកគេមិនដែលបានចូលព្រៃឡើយឯនេះពួកគេបាននាំគ្នាមកកាន់ព្រៃជ្រៅហត់ហើយបងចុះឈប់សិនទៅយើងដើរឆ្កែទៅឆ្កែទៅបន្តមិនឃើញអាហារថាដែលយើងអាចស៊ីបានទេយើងដើរឆ្ងាយប្រពន្ធថាទៀតទៅចយអើយហេវ៉ាអឺយើងដើរឆ្ងាយមិនប៉ុន្តែនៅម្ដុំនេះមិនទាន់មានអីហូបបានទេណាយើងទ្រាំដើរបន្តិចទៀតទៅនៅក្នុងព្រៃជ្រៅបន្តិចទៀតប្រហែលជាមានអីហូបមិនចេះខ្វះទេព្យាយាមបន្តិចទៅណាគឺចូលព្រៃជ្រៅប្រពន្ធថាទៀតទៅពួកយើងខានហូបអីប្រហែលថ្ងៃហើយដើរយូរទៅខ្សោយទៅខ្សោយទៅអស់កម្លាំងលើសដើមចយអើយអឺឯងចាប់ដល់ពួកយើងទៅទៅដើរបានមិនហ្នឹងនៅម្ដុំចិត្តចិត្តនេះពួកអ្នកពុំអ្នកស្រុកគេមកបេះផ្លែឈើលក់អស់ហើយចាំមានតែព្រៃជ្រៅចំណាំទៅតែមានផ្លែឈើហូបច្រើនច្រើនណាឯងដឹងទេជ្រៅជ្រៅចំណាំថាមិនទៅអោះម៉េចទេទៅក៏ទៅដែរចឹងអឺល្អហើយឯងឃើញផ្លូវចុះពីភ្នំនោះទេនោះមើលទៅដូចជាផ្លែឈើ
អឺតាមិននៅខាងមុខអីតោះតោះបើសិនជាជួបវិញយកលឹកស៊ីឲ្យឆ្អែតតែម្ដងអាហាររបស់ខ្ញុំពេលនេះពួកគេព្យាយាមដើររកអាហារផ្លែឈើពីភ្នំមួយទៅភ្នំមួយឆ្ងាយទៅឆ្ងាយទៅជ្រៅទៅជ្រៅទៅពេលនេះពួកគេបានមកប្រទេសដើមឈើមួយដែលមានផ្លែទុំច្រើនមែនទែនសង្ហើយអាយមើលផ្លែឈើទុំពេញដើមនោះអើទុំក៏ហមពេញដើមតែម្ដងអើយបើនេះពួកយើងស៊ីឲ្យឆ្អែតអូហើយបើចយហើយនោះនោះមើលនោះហាហារបស់ខ្ញុំបើចយឡើងទៅបើចយឡើងទៅឡើងទៅខ្ញុំទៅចាំក្រោយឡើងបាច់ទៅខ្ញុំមិនដែលឡើងដើមឈើផងដូចគឺចយអីឆ្លាតជាងចុះប្រកាសជាឡើងរួចទៅហើយណាខ្ញុំចាំក្រោយអើបើធ្លាប់ឡើងឥឡូវបើបន្លាអត់អីស៊ីអើបាយទេចាំយើងឡើងកែចាំរើសអញ្ចឹងអើចាអើចាអាចិបអើចាំអើចាំពេលនេះជីវិតរបស់ខ្ញុំមានក្តីសុខណាស់មានអាហារហូបចុកហើយផ្លែឈើច្រើនមែនលេបរំហើយអេតទំដើមឈ្ងុយមែនអូចិត្តដល់ហើយនេះស្កាយជាគេបេះលក់នៅផ្សារទៀតដែរវាទំដើមអញ្ចឹងចិត្តមែនត្មងហើយអត់ប្រែណាស់អឺគិតទៅស៊ីគ្រូឯងទៅលាក់ឲ្យបងមួយបោណាទុំណាទៅលាក់មកអេដូចជាសវ៉ាសវ៉ាព្រៃសុខហើយដេលើស្អីវាវែងវែងហ្នឹងវិញខ្មៅខ្មៅអញ្ចឹងពេលនេះចយបានឡើងទៅលើដើមឈើខ្ពស់ដើម្បីបេះផ្លែឈើសំណៃសង្ហាដេកចាំនៅខាងក្រោមប៉ុន្តែវាមិនដឹងដេលើសាស្អីទេវែងវែងខ្មៅខ្មៅតែបងប្អូននេះជាសត្វអ្វីទៅអាម៉ែអើយទុំអើយមកចយខិតបបុកតិចមកទុំច្រើនឡាយទៅរោងបាយរើអើហ្នឹងហើយលឿនឡើងហេវអអើយសុខាអើយអើយហៅទៅស្អីពូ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 អាថាបាយថាបាយពូពូពូថាបាយឯងខ្លាចខ្ពស់មែនទេចុះមកអញ្ចឹងមិនមែនទេគឺពូពូពូធាន់ណាពូពូអើឯងចង់និយាយពីពស់របស់យើងនេះទេយើងកំពុងតែឃ្លានផងពស់ថ្លានស្អីទៅហាឃ្លានទេខ្ញុំមិនបាននិយាយលេងសើចដល់ឯងទេគឺពស់ពស់លេបមនុស្សណាអើយចូលអើយមានពស់ពីដាមកទេឯងនិយាយផ្ដេសផ្ដាស់ឯងអីគេហ្នឹងឯងហេវចង់ងាប់ហើយណាមានតែពស់ឯងទេហេវអូអឺគឺនៅខាងក្រោយឯងហ្នឹងអេថាម៉េចនៅខាងក្រោយឯងមានស្អីអើយម៉ាអើយពស់យ៉ាក់ទៅអើយម៉ាអើយជួយមកសុខាអាយប្រចាំឡើងដើមឈើមកឬឡើយចាំបែរឡើងដើមឈើមិនចេះក៏ត្រូវឡើងដែរចាំតែអើឡើងចេះហើយអាយនឹងខូចគ្រោះថ្នាក់ហើយណាអឺអឺយ៉ាហារអឺមីដាងាប់បីហាហាអាពូស្គួតបាយចុះស៊ីអាយអាយឡើងលើដើមឈើបាយអញឲ្យស៊ីអាយឲ្យស៊ីឡើងមកអូសង្ហាអាយកុំលេងសើចជាមួយពូពូអាយឡើងលើដើមឈើបានណារបស់យើងលើចុយអាយបភ័យខ្ញុំហើយពូមានជើងពីណាមកវាឡើងមកអាមិនបានទៅអាយកុហកអញណាអញមិនបានកុហកទេណាវើពេលនេះពូវាឡើងទៅរកអញហើយអាយធៀមខ្លួនទៅសង្ហាទៅទៅរកអញហើយមកចុយជួយយកផោជួយយកផោធ្វើម៉េចទៅជួយផោចុយអាចុយធ្វើម៉េចទៅធ្វើម៉េចទៅជួយផោអេលោតមកលោតមកនេះមកលោតមករកអញមកលឿនឡើងលឿនពូណាមិនអាយលោតទៅបានទេ
ព្រោះជាព្រះមានពីរបើឯងបន្លត់ទីមួយឯងនឹងគប់មួយទៀតបើឯងលោតមកឯងនឹងរួចជីវិតតែឯងរើសយកមួយណាឆាប់ឡើងលឿនឡើងម្ដាយអើយចឹងមានតែលោតហើយចាំបន្តិចឯងទៅអើយមីងាប់ម្ដងទៀតហើយអាយអើយដល់ពេលហើយចង្ហាយើងទៅតែកំចាត់វាដែរយកទៅគឺឲ្យបងចឹងអើយសខាយើងគប់វាទៅហើយឆាប់ថែមទៅអរឡើយអរឡើយគប់ទៅទៅយើងមកក្របចុះក្រោយហឺចាអឺវាមិនតងាប់ទេតើយើងចូលទៅដើម្បីទៅកាច់កោវាតែម្ដងណាតើលោទៅលឿនយ៉ាអើយហឹកហឹកអោបាញ់កោបតៃចិត្តអាយជាប់ទីកេះខោហើយតែហើយអើយសហាប្រកាសទីពូលេបហើយមើលទៅអើយខ្ញុំប្រាក់ក្បាច់ពិសេសខោឲ្យចុយអើយជួយជួយជួយបងជួយបងខ្ញុំចង់ចង់ស្លាប់ទេចុយជួយជួយជួយបងលបតលបតបបលបតពីមួយបងលបតលបតលហើយហើយទៅលបតបងចុយជួយជួយផងខ្ញុំបន្តចង់ស្លាប់ទេចុយឆាប់លឿនបងលឿនឡើងអើយកុំបែកចិត្តដៃអើយតើអើយឯងទៅយកការស្លាប់ទៅអើជួយយកផងខ្ញុំមិនតចង់ស្លាប់ទេរបស់ទស្សនៈរបស់ទស្សនៈជួយយកផងខ្ញុំមិនតចង់ស្លាប់ទេអើសខាអើយអស់អីហើយខ្ញុំប្រាក់ក្បាច់ពិសេសសម្រាប់ពោះបានហើយណាគ្មានអ្វីកាលឡើងទៀតទេមើលណែអីគាត់បាទធូរចិត្តបន្តិចធូរទ្រូងណាតែបើកំចាត់វាអឺដែរយើងក៏ប្រាប់ថាពោះហ្នឹងសាច់ឆ្ងាញ់ទេណាធ្វើម៉េចបានស៊ីវាទៅហាហើយឯងគិតតែរឿងស៊ីតែប្រមុខគត់មើលពោះប្រប៉ុណ្ណាណាយើងគ្មានសម្ភារៈកបិតបថាឲ្យកាប់វានោះទេតែយើងធ្វើម៉េចបានស៊ីវាកើតទៅហាកុំខ្វល់ម៉េចវាចង់ស៊ីយើងឥឡូវយើងស៊ីវាវិញដាស៊ីឲ្យដាណីម្ដងហើយតាមចិត្តធ្វើឲ្យបានស៊ីធ្វើទៅអឺពួកយើងត្រូវស៊ីវាប៉ុន្តែវាធំដល់ហើយតើយើងធ្វើម៉េចយកទៅផ្ទះកើតទៅដល់ឲ្យគិតមើលសិនមើលវិញដើម្បីយកទៅបាយវាតកម្មវាជាកងជាកងតែយើងគ្មានកបិតទេអឺចំណឹកឃើញហើយមានតែទៅផ្ទះទេយកអតិះយកមកអោសវាទៅយកកបិតកាប់វាកងកងដាក់អតិះយកទៅផ្ទះធ្វើមកហូបណាឯងចាំខ្ញុំត្រង់ណឹងហើយអឺបើចឹងឯងសួរទៅព្រោះឯងពេលល្ងាចហើយដែរចិត្តយប់ហើយចាំទៅបើយូរទេសត្វពស់ធំនោះបានស្លាប់ហើយពួកគេសប្បាយចិត្តខ្លាំងណាស់ថាយកទៅផ្ទះធ្វើមកហូបប៉ុន្តែមិនអាចយកទៅបានទេដោយសារពស់ធំពេកពេលនេះសង្ហាគេស្ម័គ្រចិត្តទៅផ្ទះយកអតិះមកអោសហើយឲ្យចោយនៅចាំចយបានអង្គុយចាំសង្ហារហូតដល់យប់ងឹតមិនទាន់ឃើញសង្ហាត្រឡប់មកវិញទេពេលវាទៅយូរបីវាប្រាប់ថាទៅបើផ្លែតាំងពីល្ងាចឥឡូវដល់យប់ងឹតចង់ពាក់កណ្ដាលយប់ទៀតទៅហើយមិនទាន់ឃើញវាមកដល់ទៀតនៅក្នុងព្រៃតែម្នាក់ឯងផងវិញយូរក៏យូរបើឡើងទៅចយរងចាំសង្ហារហូតដេកលក់មួយភាំងពេលនោះចយបានលឺសំឡេងអ្វីមួយដែលតម្រង់មករកកន្លែងចយអឺអាសំឡេងអ្វីដែរទៅគ្រុកព្រៃចិត្តមានតែសំឡេងសាច់កាច់សាហាវតែប៉ុណ្ណោះអឺពេលនេះចង់រកកន្លែងសុវត្ថិភាពលាក់ខ្លួនសិនហើយអឺសត្វអីទៅវិញពេលនេះចយបានលើសំឡេងគួរឲ្យភ័យខ្លាច
អេក៏បានឡើងដើមឈើរកកន្លែងមានសុវត្ថិភាពដើម្បីចាំឃ្លាំមើលបន្តិចក្រោយមកមានសត្វពស់ធំមួយបានមកកាន់ទីនេះហេមានពស់ធំមួយទៀតប្រហែលជាប្តីប្រពន្ធរបស់វាហើយមើលទៅបាយប្តីរបស់វាមកដល់ឃើញប្រពន្ធរបស់វាគាត់វាទៅវិញហើយអាណិតវាដល់ហើយវិញមិនមែនទេត្បងនេះអោហើយវាទៅពូមត្បងយកមកធ្វើស្អីទៅកាអារួមបានតែវិញទៅបើគាត់បានទៅហើយទេទៅពេលនេះចាំបាក់ខេបតប្តីគួរឲ្យរន្ធត់ទៅធត់មេនហើយពេលនេះចយបានឃើញហេតុការណ៍មួយដែលមិនគួរឲ្យជឿពស់ស្លាប់ហើយអាចរស់ឡើងវិញបានចំណែកសង្ហាចង់ស៊ីពស់ខ្លាំងណាស់ទៅផ្ទះដើម្បីយករទេះមកដឹកពស់ពេលមកវិញបាត់ពស់អស់តើរឿងរ៉ាវវាយ៉ាងម៉េចទៅសូមរងចាំភាពបន្ត